បាទសូមគោរពនិងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីបាទសម្រាប់ថ្ងៃនេះខ្ញុំមានអត្ថបទព្រមានថ្មីមួយទៀតហើយសម្រាប់ចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាស្រីពិតល្មមល្មមសុំចាញ់ពេលឃើញហ៊ីហួងតែងស្រីម្ដងម្ដងតែមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមបងប្អូនកុំភ្លេចគេចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃភ្នំពេញទស្សនិកជនមួយចំនួនពិសេសអ្នកដែលនិយមនៃបណ្ដាញសង្គមប្រកាសជាបានស្គាល់ហួងហួងឬហ៊ីហួងរួចមកហើយតាមរយៈបាកាឡាយវីដេអូប្លែកប្លែកបែបភេទទី3ជាមួយក្រុម 3D ហើយវីដេអូនីមួយនីមួយគឺទទួលបានការគាំទ្រច្រើនពិសេសពីសំណាក់ fan fan ដែលជាភេទទី3ដូចគ្នាផងដែរបើនិយាយពីរូបសម្រស់វិញហ៊ីហួងមានភាពស្រស់ស្អាតខ្លាំងជាពិសេសនៅពេលដែលតុបតែងខ្លួនធ្វើជាស្រីម្ដងម្ដងហ៊ីហួងត្រូវបានបើ fan fan ជាច្រើនកោតសរសើរអំពីរូបសម្បត្តិរបស់គេថាស្អាតជាងមនុស្សស្រីពិតទៅទៀតបើទោះបីជាភេទទី3មែនតែមនុស្សស្រីពិតល្មមល្មមសុំខ្មាសប្រតែរូបរាងរបស់ហ៊ីហួងមានភាពដូចស្រីស្ទើរតែ 100% ទៅហើយទាំងមុខមាត់ស្បែកសខ្ចីដៃជើងស្រឡូនស្រឡូនអមនឹងការតុបតែងសម្លៀកបំពាក់របស់ប្រើប្រាស់ផងនោះទៅធ្វើឲ្យហ៊ីហួងកាន់តែស្រស់ស្អាតដូចជាមនុស្សស្រីពិតបែបនេះបើអញ្ចឹងសម្រាប់អត្ថបទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមគោរពលា